ក្រុមមេឃីវ Manchester City កាន់តែមានទំនុកចិត្តខ្ពស់បន្ថែមទៀតក្នុងការរក្សាតំណែងជើងឯក Premier League នារដូវកាលនេះក្រោយពីទទួលបានជ័យជំនះក្នុងប្រកួតសំខាន់ Manchester Derby នៅទឹកដី Old Trafford កាលពីយប់មិញនេះក្រុមរបស់លោក Pep Guardiola ពិតជាត្រូវការជ័យជំនះជាចាំបាច់ដើម្បីធានាកៅអីកំពូលតារាង Premier League ជាបន្តគណៈដែលការប្រកួតនៅសល់តែ3សប្តាហ៍ទៀតប៉ុណ្ណោះយ៉ាងណាមិញលទ្ធផលការប្រកួតនេះបានធ្វើឲ្យក្រុមហង្សក្រហម Liverpool កាន់តែមានភាពតានតឹងបន្ថែមទៀតក្នុងការប្រជែងជើងឯក Premier League គួរបញ្ជាក់ថា Manchester City បានយកឈ្នះក្រុម Manchester United ក្នុងលទ្ធផល 2-0 ដែលជាការរកគ្រាប់បាល់ដោយកីឡាករ Bernardo Silva នៅនាទីទី54និងមួយគ្រាប់ទៀតដោយកីឡាករ Leroy Sané នៅនាទីទី66យ៉ាងណាមិញការប្រកួត Premier League នៅសល់រយៈពេល3ប្រកួតបន្ថែមទៀតមុននឹងស្វែងរកឃើញម្ចាស់ជើងឯកនារដូវកាលនេះភារកិច្ចបន្ទាប់សម្រាប់ក្រុម Manchester City គឺត្រូវប៉ះក្រុម Burnley គណៈដែល Liverpool នឹងត្រូវទទួលស្វាគមន៍ក្រុមកាត់ចោល Huddersfield Town នៅចុងសប្តាហ៍នេះ